ភាពណាណែនចាស់ហ្មងកន្លែងញ៉ាំញ៉ាំបតោចេះហ្មងបងប្អូនបើឯងញ៉ាំតោរងដងមិនណែនណាស់ហ្នឹងរងណែនដែរគូដូចជាគុណបណិតជាមួយពេជ្របាត់តែនេះគាត់ណែនណែនដូចគេ